សួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្តាប់កັບផ្សាយវិទ្យុបរិញ្ញាអន្តរជាតិ AFE នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌ ក្រុមប្រឹក្សាសហភាពអឺរ៉ុបព្រមានចាត់វិធានការជាក់ស្ដែងលើរដ្ឋាភិបាលកម្ពុជាតុលាការក្រុងភ្នំពេញជានិកាយរ៉ុបអូស្ត្រប់សម្បត្តិលោកសំរងស៊ីជាបណ្ដោះអាសន្នរដ្ឋអាជ្ញាទាមទារឲ្យតុលាការដាក់ទោសលោកស្រីប៉ាគុនហេឲ្យជាប់ពន្ធនាគារ30ឆ្នាំស្ដេចសាល់ម៉ាន់អារ៉ាប៊ីសាអូឌីតបដូរមេតបមូលនិធិរូបិយវត្ថុអន្តរជាតិជាកងពីកំណានសេដ្ឋកិច្ចរងមាំនៅឆ្នាំនេះនិងឆ្នាំ2009 ក្រុមប្រឹក្សាសហភាពអឺរ៉ុបដែលមានសមាជិករដ្ឋមន្ត្រីតំណាងឲ្យ 28 ប្រទេសបានចេញសម្រេចមួយកាលពីម្សិលមិញដោយព្រមានចាត់វិធានការជាក់ស្ដែងលើរដ្ឋាភិបាលកម្ពុជាប្រសិនបើស្ថានភាពនយោបាយនៅប្រទេសនេះនៅតែមិនល្អដូចបច្ចុប្បន្ននេះគឺជាសេចក្តីសម្រេចដែលធ្វើឡើងក្រោយពីកិច្ចប្រជុំនៅក្នុងទីក្រុងប្រុកសែលប្រទេសបែលហ្សិកនៅថ្ងៃទី 26 កុម្ភៈតែរដ្ឋាភិបាលកម្ពុជានៅតែចាត់ទុកវិធានការនេះថាគ្មានប្រសិទ្ធភាពលើរដ្ឋាភិបាលកម្ពុជាដដែល អង្គបន្ទាន់ជូនព័ត៌មាននៅក្នុងសេចក្តីសម្រេចចំនួន11ចំណុចពីទីក្រុងប្រុសសាលប្រទេសបែលហ្សិកក្រុមប្រឹក្សាសហភាពអឺរ៉ុបនៅតែទទូចជាថ្មីទៀតឲ្យដោះលែងលោកកឹមសុខានិងបើកឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបើពុំដូចនោះទេបណ្ដុំប្រទេសចំនួន 28 នេះព្រមមានថានឹងចាត់វិធានការជាក់ស្ដែងមួយចំនួនដើម្បីស្ដារស្ថានភាពនយោបាយនៅប្រទេសកម្ពុជាបច្ចុប្បន្នឲ្យវិលត្រឡប់ទៅរកភាពប្រក្រតីឡើងវិញនៅមុនពេលបោះឆ្នោតជាតិខាងមុខ សេចក្តីសម្រេចគម្រាស់4ទំព័រនេះក្រុមប្រឹក្សាសហភាពអឺរ៉ុបក៏រំលឹកឡើងជាថ្មីម្ដងទៀតថាសហភាពអឺរ៉ុបគឺជាទីផ្សារនាំទំនិញដ៏ធំបំផុតរបស់ប្រទេសកម្ពុជាដែលកម្ពុជាទទួលបានការអនុគ្រោះពន្ធនៅក្រោមកិច្ចព្រមព្រៀងទំនិញគ្រប់មុខលើកឡើងតែអាវុធក្រុមប្រឹក្សាសហភាពអឺរ៉ុបនេះក៏បានបញ្ជាក់ច្បាស់ទៀតថាការអនុគ្រោះពន្ធអាចបន្តអនុវត្តទៅបានលុះត្រាតែកម្ពុជាគោរពសិទ្ធិមនុស្សសេរីភាពជាមូលដ្
ពួកគេនៅតែបន្តតាមដានយ៉ាងយកចិត្តទុកដាក់បំផុតចំពោះការវិវត្តនៃស្ថានភាពនយោបាយប្រទេសកម្ពុជាលោកជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានថ្លែងថាកម្ពុជាមានជំហរទំនាក់ទំនងល្អជាមួយសហភាពអឺរ៉ុបដោយឈរលើមូលដ្ឋានមិនជឿជាក់កិច្ចការផ្ទៃក្នុងរវាងគ្នានឹងគ្នាហើយលោកសង្ឃឹមថា EU ក៏មានជំហរបែបនេះដែរយ៉ាងនេះក្តីដោយភ្ជាប់នឹងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសហភាពអឺរ៉ុបនេះលោកសំរងស៊ីតាមរយៈទំព័រ Facebook របស់លោកបានព្រមានថា បើលោកហ៊ុនសែននៅតែបន្តការអំណាចរបៀបនេះទៀតប្រជាប្រដ្ឋខ្មែរជាច្រើននឹងបាត់បង់ការងារបាត់បង់ជីវភាពរស់នៅនិងបាត់បង់សិទ្ធិសេរីភាពទាំងអស់ក៏ប៉ុន្តែលោកកឹមសុខាវិញតាមរយៈ Facebook របស់លោកគឺគ្រាន់តែបញ្ជាក់ថាប្រសិនបើស្ថានភាពនយោបាយនៅកម្ពុជាមិនប្រសើរឡើងវិញទេសហគមន៍អឺរ៉ុបដែលជាទីផ្សារធំបំផុតរបស់កម្ពុជានឹងចាត់វិធានការដាក់ទណ្ឌកម្មជាក់លាក់មួយចំនួន ផ្ទុយទៅវិញអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានអះអាងថាអ្វីដែលសហភាពអឺរ៉ុបទាមទារឲ្យដោះលែងលោកកឹមសុខាគឺមិនអាចទៅរួចនោះទេចំណែកការទាមទារឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញនោះក៏ដូចគ្នានេះដែរដោយលោកសំអាងថាវាជាការអនុវត្តច្បាប់របស់ប្រទេសកម្ពុជា ចំណែកក្រសួងការបរទេសកម្ពុជាកំពុងតែសម្របសម្រួលតាមផ្លូវការទូតជាមួយនឹងប្រទេសអូស្ត្រាលីបន្ទាប់ពីមានករណីពលរដ្ឋខ្មែរនៅអូស្ត្រាលីបានដុតទីងរូបទីងមងតំណាងឲ្យរូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបើតាមក្រសួងការបរទេសវាជាសកម្មភាពដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់មេដឹកនាំកម្ពុជានិងបានថ្កោលទោសយ៉ាងខ្លាំងក្លាប៉ុន្តែយ៉ាងណាក៏ដោយអ្នកនាំពាក្
ការជំរាបបាននៅឡើយទេថាតើជាវិធានការអ្វីសូមស្ដាប់ប្រសាសន៍របស់លោកជុំសន្តិរីកសុំឆ្លើយរឿងបញ្ហាការក៏មានកត្តាធូបមកបោះណាស្ថិតក្នុងកម្មវិធីសម្បត្តិឆ្លើយថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិតទៅយ៉ាងខ្លាំងខ្លាចំពោះការបំរុះដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងភាពថ្លៃថ្នូររបស់ថ្នាក់ដឹកនាំកម្ពុជាក្រសួងការបរទេសបានកំពុងធ្វើការសម្របសម្រួលតាមផ្លូវការទូតជាមួយអូស្ត្រាលីដើម្បីស្វែងរកការគោរពចំពោះកិត្តិយសនិងភាពថ្លៃថ្នូររបស់ថ្នាក់ដឹកនាំកម្ពុជាជាពិសេសក្
ដែលបានជួយជំរុញការប្រកាសនយោបាយរបស់នាយករដ្ឋមន្ត្រីអូស្ត្រាលីបាទបាទអរំថាតើកម្ពុជានឹងស្នើឲ្យអូស្ត្រាលីចាប់វិធានការទៅលើបរិខ្មែរទាំងនោះទេឬយ៉ាងណាបាទអបអរសាទរគឺខ្ញុំសូមជម្រាបថាក្រសួងមិនអាចជំរាបជូនអំពីខ្លឹមសារនៃការសម្រាប់តាមផ្លូវការទូតយោ
มันอาจจะเก็บจูบมันวิธีเจการแบบนั้นการตู้ถ้ามันอาจจะเก็บจูบอีกส่วนสารลงมาได้มาตลาดกักรงพนมไปในทั้งไอตีมาเพย์ประมวยกุมแผ่มาซ้อนเม็ดบานเจงเด็กกาบังกวบไอเริบโอจีบันดาอาซันในตรอบสัมบัติระบาลุกซัมแรงซีอัตยตะประเทศคณะบะสังครูจีดได้เกิดดังท่าคือจีอัตยตะตีสนาการคณะบะสังครูจีดเด็กกาเริบโอจกตรอบสัมบัตินี้เทวล้างตามกาตีมตีระบบพิกีดามันดังกลุ่นยุโรปมันไตรฮุนไซนังโลหิงสมรินประเทศรัสเซียดันมีนดำไล่ชิมมวยเลนดอลาอเมริกว่าสำนับลมอัดปอดามินตรบสมารบาลูกซามเรซีได้ตรักบ้านตลาดกาของผมเป็นจังในการรับโอนเป็นนี้คือจิตติสนาการไต่ตะกนาปัสสังครูจีดได้ร่วมเมียนได้นางอากีได้เมียนติดตั้งสถานในสังกัดจะเอาแรงเลือกคันเมียนเจ้ของผมเป็นนี่ใบยงตามในการสมารจรบาลูกครูพิเศษจากกรมสลาดบูรีจิตริคุ้มเป็นจอดไงตีมาเผยประมวยกมเพะปันตายเติบแต่ตรักบามซับสายดังเลือกไงนี่ยงตามในการบังกรอบนี่ลูกซามเรซีได้จังได้ลุนยุรับมันเตรหุนสร้างขนมสมนมเรื่องลูกซามเรซีจอดลูกคนสานทาบานโซกประมวยเลียนดอลาดาวขยะที่สวรรค์ท่ากาปีไข่รูชนำปีปอนรับประปีนั่งสำนอมเรื่องบริหารเกปรตีนรสเพียรลูกเฮงสำรันจอดไข่ตีมาภายปรังใบกัดร้าชนำปีปอนรับประมวยนุลูกซ้ำแรงซี่ตรายซองสำนองเกิดการเพียกีด้ามันดังแตงปีรู้จำนวนบุญปอนปีร้อยห้าสิบเลียนเรียลได้สมานหนังเชียงมวยเลียนมวยแสนดอลลาร์สหรัฐอเมริกาขนมนุซองลูนิโยรับมันไตรหุ่นแสนจำนวนบุญปอนเลียนเรียลหรือสมามวยเลียนดอลลาร์หนังปีร้อย50เลียนเรียลเจ็ดตึกอ้อยโลกเฮงสมรนประเทศรัสเซียในการสำรักนิบานคู่เป็นเจ้าท้าการสนาสมรบบมาจากบำนอลแต่งปีขังเลือกคือกรนตายชีวิตนาคาเมียนและคณะบรรดาอัศน์นั่งเมียนกาเพื่อบารมคลายไกรมันอาจอนุวัตสุดบ้านหรือเมียนการลมบะขนมกาอนุวัตได้บังคับเนื้อเป็นอนาคตกุญแจจุนทาลูกซามราซีอัตไตตะประเทศคณะปะประชังท่อมจึงเกิดในกัมพูชีบานร้องบันดังยางใต้จำนวนรอบการไหนจับตังปีชนำปีป้อนบับประมวยหมอกเปียบันดังเพียจ้าพัดดังดายสการ์มจุนหนึ่งเมดนอกคณะปะประชีจุนกัมพูชีขนมนุปรามบันดังเตะบานตุลากากัดได้รุ่ยร้อนนั่งในสาวพระบันดังเตี้ยกำปองสัตว์ในขนมได้ตุลาการลอยเปียบันดังเพียจ้าคือเชียบันดังบริหารเกได้ดำเร่าไอลูกซามแรงซีชอบพุ่นธนิกีนั่งซ้อนจมือจัดจีประรอบร้อยเลียนเรียลหายจงกระนี้ลูกซ้ำแรงสีกำปองจ่อมันดังทำให้มือเจ็บปีกรมเม็ดดักนอมโยเทียกัมพูจีปตายนากระด้อยลูกเจ้ากรมรูปพิเศษบ้านเป็นเจ้าท้าดำใบตัวบ้านในกาลบเจ้าในกาอนุวัติที่ในกาเริ่มโอทรสมบัติเชียบันดาอสามนี้ลูกซ้ำแรงสีได้จีกบมนอลตรายพญาพระดำก้าในสลาดมูริชินิพมปิ้งจำนวนบุญปอนปีร้อยห้าสิบเลียนริลหรือเจียงมวยเลียนมวยแสนดอลลาร์สหรัฐอเมริกาจีพระรมดาจำนายสืบเพื่อกำนัตราจิตไม่เรตุมปัวสไลปิกาโรลีคณะปะสงครูจิตระบาลบอกปมจิมซานในทันทีมาเผยปรำปีกุมแผ่นนี้สืบเพื่อนี่เลตระดังระบาดในยุคใบระยะเปิดใบชนำจงกร้อยระบาดไตตะปะสงครูจิตจับปีจงชนำปีปอดปรำปูคือขนมดำหนักกาลรูบรุมพ้องกาประเชงตีขนมปะพ้องหนึ่งระหูดาปะนี้ตระบาลรุมลีตามเพลย์จับในทันทีดับประมวยแควิจิกาชนำปีปอดปรำปีสืบเพื่อกำนัตรานี่จงกรองดาวเนี่ยตามดานประกาศในยุคใบมือกรมในครุ่นนุ๊กมีนชโมศินาเชียดเชียดรงเรื่องใส่ซ้อนในสัตว์หนึ่งประจิจุนหายกรมในป้นบานเรียบจำตามการประวัติในกาวิวัตสพิการในอยู่ใบตามดำหน้าก้าการเลือดระดังในปอดดมีนใบที่ในตีขนมอติตะปะสังครูเชียดหนึ่งบรรจุกาวิเพียในอยู่ใบทองแดงเนื้อประมันนี้อาแกนิโยกฐานอันตาประวัติในกระทรวงมหาดไทยบันบางสนบัตรบุกสรบกลางเงียบบักลุนเป็นมือชนำปีปอนดับปรมปีหนึ่งเลือกตัวดากลางเงียบทำไมสำหรับอนุวัตนครงชนำปีปอนดับปรมใบนี้บัตามระบายการบ้าอาแกนิโยกฐานอันตาประวัติในกระทรวงมหาดไทยคือหมกดาวเป็นนิมิตชนบริเตอันตาประวัติได้รู้ในครงประเทศกัมพูชีมีจำนวนเชียงดับปรมปีหมื่นเนี่ยในครงลุเนี่ยการไอกระซามันเปราะกระดิ่งเชียงปรมปีหมื่นเนี่ยยิ่งสำหรับวันสกุลทีระบายการระบาดการอยู่ท่านอันตาประเวณในกรุงสมบัติบานบังไฮยดังทาในขนมชนำปีปอนดับปรำปีกลองตอนนี้จนบริเตอันตาประเวณรุ่นในขนมประเทศกัมพูชีมีจำนวนเชียงบุญเมื่อปรำมุ้ยป้องกระซาสมาหนึ่งเชียงดับปรำปีเมื่อปรำมุ้ยปอนเนี่ยขนมนุชจนบริเตอันตาประเวณการกับหนึ่งประปรานในเอกสารรัฐบาลมันเปราะกระดิ่งมีจำนวนเชียงปีเมื่อกระซาสมาหนึ่งเชียงปรำปีเมื่อใบปอนเนี่ยมีปรำสัญจรบัตรตามระบายการระดับเอกสารรัฐบาลมันเปราะกระดิ่งแต่นี้มีปรำปีประเภทคือสิบเพื่อสารในสิบเพื่อกรุซาสมบัติกำนัลสมบัติอาภิปิเปียอาตัสญาณบันลิขิตทองได้ในประเทศกัมพูชีนึ่งบ้านสมกอลกัมเมเซตอาจารณวัฒโธ
ដោយឡែកការបណ្ដេញជនបរទេសខុសច្បាប់ពីប្រទេសកម្ពុជានៅក្នុងឆ្នាំ2018វិញមានចំនួនមួយពាន់ប្រាំបីរយប៉ែសប្រាំនាក់មានសែសិបប្រាំពីរសញ្ជាតិក្នុងនោះជនជាតិវៀតណាមមានចំនួនច្រើនជាងគេគឺដល់ទៅប្រាំបួនរយដប់ប្រាំពីរនាក់ចិនប្រាំរយកៅសិបប្រាំបីនាក់និងនីហ្សេរីយ៉ាមួយរយហាសិបប្រាំនាក់ឥណ្ឌាសាមសិបមួយនាក់តៃវ៉ាន់សាមសិបមួយនាក់កូរ៉េខាងត្បូងដប់ប្រាំនាក់អង់គ្លេសដប់បួននាក់អាមេរិកដប់បីនាក
ដែលបានធ្វើបិទភូមិនិវត្តន៍ពីសរដ្ឋអាមេរិកមកកម្ពុជាវិញមានចំនួន230លើកមានមនុស្សប្រាំរយចំនួន ជាការកត់សម្គាល់បន្ទាប់ពីមានការបង្ក្រាបនិងបណ្តេញជនបរទេសខុសច្បាប់ពីប្រទេសកម្ពុជាជាបន្តបន្តក៏ដោយក៏ប៉ុន្តែសម្រាប់អាជ្ញាធរអន្តរប្រវេសន៍ក៏ជួបនៅបញ្ហាប្រឈមមួយចំនួនដែរបញ្ហាប្រឈមដែលគួរឲ្យកត់សម្គាល់ជាងគេនោះគឺអាជ្ញាធរអាងថាជនជាតិនីស៊ីរីយ៉ាជិត 5នៅប្រព្រឹត្តបលល្មើសផ្សេងៗនៅក្នុងប្រទេសកម្ពុជាម្យ៉ាងវិញទៀតអាជ្ញាធរនិងបន្តគ្រប់គ្រងនិងត្រួតពិនិត្យលើជនបរទេសដែលរស់នៅក្នុងប្រទេសកម្ពុជាលើពីនេះទៅទៀតអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងហត្ថលេខាក៏បានអះអាងថានឹងពង្រឹងដល់អាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចដែលបំពេញភារកិច្ចនៅតាមព្រំដែនបង្ការប្រសិទ្ធភាពរាំងស្កាត់ជនបរទេសឆ្លងដែនកុំឲ្យចូលមកតាំងទីលំនៅនិងប្រកបមុខរបរដោ
ដែលត្រូវការរុចចោលប្រមាណជាប្រាំបួនរោងចក្រអ្នកនាំពាក្យក្រសួងការងារកម្ពុជាលោកហេងសួរថ្លែងប្រាប់កាសែតអនឡាញហ្វេសញូនៅថ្ងៃនេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្តល់ថវិកាបូរីប្រទានរួចហើយចំនួនជាង4លានដុល្លារដើម្បីបើកឲ្យកម្មករនិយោជិតជាង4ពាន់នាក់ដែលមិនបានទទួលប្រាក់ខែដោយសារតែត្រូវការបិទរោងចក្ររុចចោលជាបន្តបន្ទាប់គ្នាកាលពីពេលថ្មីៗនេះ ដែលអគីភ័យដែលបានកាត់ឡើងនៅក្នុងផ្នែកខាងក្រោយនៃមជ្ឈមណ្ឌលកំសាន្តរកថិតនៅសង្កាត់ទន្លេបាសាក់ខណ្ឌចំការមុនបានរលត់ទៅវិញហើយនៅវេលាម៉ោង ប្រមាណជាង6លងីថ្ងៃអង្គារនេះបន្ទាប់ពីឆាបឆេះប្រហែលជា2ម៉ោងអគីភ័យដែលសង្ស័យបណ្ដាលមកពីជាងផ្សារដែកនៅអគារនោះហើយធ្លាក់កំទេចកំទីភ្លើងឆាបឆេះឡើងមកទល់នឹងម៉ោងនេះនៅមិនទាន់ដឹងថាបានបង្កឲ្យមានមនុស្សរងគ្រោះដល់ជីវិតឬក៏ខាតការខូចខាតទ្រព្យសម្បត្តិនៅក្នុងមជ្ឈមណ្ឌលកំសាន្តលំដាប់ខ្ពស់មួយនេះឬក៏យ៉ាងណាណឡើយទេក៏ប៉ុន្តែសមត្ថកិច្ចអគីភ័យម្នាក់ដែលបានចូលទៅអន្តរាគមន៍
ដែលមានការប្រយុទ្ធប្រឆាំងនឹងបទល្មើសនិងការបរបាញ់សត្វព្រៃដែលបានបង្ហាញឲ្យឃើញពីការបរបាញ់សត្វព្រៃនៅកម្ពុជាដដែលយើងសង្កេតមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងពិភពលោកនឹងជួបកំណើនសេដ្ឋកិច្ចដល់3កណ្ដាលសញ្ញា9%នៅឆ្នាំនេះនិងឆ្នាំ2019នេះបើតាមការព្យាករណ៍របស់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF កំណើនសេដ្ឋកិច្ចពិភពលោករឹងមាំប៉ុន្តែជាមួយគ្នានេះលោកស្រីគ្រីស្ទិនឡាហ្គាតនាយិការបស់មូលនិធិ IMF នៅថ្ងៃអង្គារនេះបានរំលឹកផងដែរឲ្យគេប្រុងប្រយ័ត្នសូមស្ដាប់ឈៀងបូផា មូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានព្យាករណ៍ទុកមុនថាកំណើនសេដ្ឋកិច្ចពិភពលោកសម្រាប់ឆ្នាំនេះហើយនឹងឆ្នាំក្រោយ2019នឹងមានប្រមាណ3.9%ក៏ប៉ុន្តែកំណើនសេដ្ឋកិច្ចនេះនឹងត្រូវប្រឈមរំខានដោយសារតែចំនួនប្រជាកម្មការសាររើនយោបាយរូបិយវត្ថុហើយនិងដោយសារការប្រែប្រួលនៃបច្ចេកវិទ្យានេះបើតាមប្រសាសន៍របស់លោកស្រីគ្រីស្ទីនឡាហ្គានាយិកាអង្គការមូលនិធិរូបិយវត្ថុ IMF នៅក្នុងសន្និសីទរបស់ IMF នៅទីក្រុងយាកាតានៅថ្ងៃគ្នានេះនាយកការបស់ IMF បាននិយាយថាក្រុមប្រទេសនៅអាស៊ីអាគ្នេយ៍ត្រូវត្រៀមខ្លួនប្រឈមទៅនឹងការដំឡើងអត្រាការប្រាក់របស់ធនាគារកណ្ដាលនៅក្នុងបណ្ដាប្រទេសអភិវឌ្ឍន៍ដូចជាអាមេរិកហើយនិងអឺរ៉ុបការដំឡើងអត្រាការប្រាក់ដើម្បីឆ្លើយតបទៅនឹងកំណើនសេដ្ឋកិច្ចនេះនឹងអាចបង្កឲ្យមានភាពជ្រួលជ្រើមនៅទីផ្សារភិហុនហើយនឹងលំហូរមូលធនរបស់ប្រទេស សម្រាប់នាយកការបស់ IMF គេបានទុកគុតមុនរហើយពីរឿងនេះថានឹងកើតឡើងក៏ប៉ុន្តែគេនៅមិនទាន់ដឹងពីទំហំនៃផលប៉ះពាល់របស់វាទៅលើសង្គមក្រុមហ៊ុនការងារហើយនឹងប្រាក់ចំណូលនៅឡើយទេ
ដែលបានបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាកំពុងតែបន្តពង្រឹងសហប្រតិបត្តិការនៅក្នុងកលតិសៈដែលពិភពលោកជួបកំណើនសេដ្ឋកិច្ចយ៉ាងដូចនេះក្រុមប្រទេសនៅអាស៊ីអាគ្នេយ៍គួរតែឆ្លៀតបង្កើតថ្មីនូវទម្រង់កំណើនសេដ្ឋកិច្ចរបស់ខ្លួនដូចជាបាយឈ្មោះទៅរកការផលិតដើម្បីតម្រូវការនៅក្នុងស្រុក ការដោះដូរប្រជាកម្មជាមួយនឹងក្រុមប្រទេសនៅក្នុងតំបន់ដោយលែងត្រូវសង្ឃឹមទុកខ្លាំងទៅលើក្រុមប្រទេសអ្នកមានឆ្ងាយឆ្ងាយដូចមុនហើយនៅក្នុងសម័យបច្ចេកវិទ្យាទំនើបថ្ងៃនាយកការបស់មូលនិធិ IMF បានអំពាវនាវផងដែរឲ្យក្រុមប្រទេសនៅអាស៊ីអាគ្នេយ៍បំពាក់បច្ចេកវិទ្យាបានច្រើនជាងមុនដូចជាការបង្កើតការងារផលិតដោយប្រើម៉ាស៊ីនស្វ័យប្រវត្តិនៅតាមរោងចក្រ ការបង្កើតបច្ចេកវិទ្យាហិរញ្ញវត្ថុហើយនឹងជីវបច្ចេកវិទ្យាជាដើមច្បាស់ណាស់ថានៅពេលដែលម៉ាស៊ីនអាចធ្វើការជំនួសមនុស្សនៅតាមរោងចក្រនោះបច្ចេកវិទ្យាថ្មីនឹងបំផ្លាញការងាររបស់មនុស្សដោយប្រកាសចង់ឬមិនចង់គេត្រូវតែប្រញាប់គិតគូរពីទម្រង់ថ្មីនៃការងារដែលអាចផ្ដល់ផលប្រយោជន៍ដល់មនុស្សផងហើយនឹងដែលអាចឆ្លើយតបដល់តាមទាន់នៃការរីកចម្រើននៃបច្ចេកវិទ្យាផង ជំនួយលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានបញ្ជាឲ្យបង្ការជាច្រកមនុស្សធម៌ក្នុងមួយថ្ងៃរយៈពេល5ម៉ោងនៅតំបន់គូតាខាងកើតពីរដ្ឋធានីសេរីតំបន់កាន់កាប់ដោយពួកអ៊ូទីមសេរីសេចក្តីនេះប្រកាសដោយលោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីដូច្នេះចាប់ពីថ្ងៃអង្គារនេះតទៅរៀងរាល់ថ្ងៃពីម៉ោង9ព្រឹកដល់ម៉ោង2រសៀលម៉ោងនៅក្នុងស្រុកច្រកមនុស្សធម៌បែបនេះនឹងអនុញ្ញាតឲ្យបណ្ដាជ
ក្រោយពីបានបោះសម្អាតផ្ទៃក្នុងដកដំណែងគាត់ខ្លួនញាតិវងព្រះអង្គម្ចាស់រដ្ឋមន្ត្រីអតីតរដ្ឋមន្ត្រីព្រមទាំងមហាសេដ្ឋីជាច្រើនរូបកាលពីចុងឆ្នាំ2017នៅថ្ងៃនេះដល់វេលាដែលបោះសម្អាតមេដឹកនាំកងទ័ពម្ដងនាយកមេញព្រះចៅសាល់ម៉ាន់បានចេញក្រឹតមួយខ្សែទាំងកណ្ដាលអាត្រីតដកដំណែងអ្នកទទួលខុសត្រូវយោធាជាន់ខ្ពស់ជាច្រើនរូបរួមទាំងអគ្គមេបញ្ជាការកងទ័ពជាតិផងហើយតែងតាំងមនុស្សថ្មីជំន
ដែលដឹកនាំដោយព្រះអង្គម្ចាស់ស្នងរាជមហាមិតប៊ិនសាល់មិនយ៉ាងតនហននិងដឹកមានសេចក្តីពន្យល់អ្វីជាផ្លូវការទេក៏ប៉ុន្តែសេចក្តីសម្រេចនេះប្រព្រឹត្តទៅជួនចំពេលដែលសម្ព័ន្ធយោធាអារ៉ាប៊ីសាអូឌីតកំពុងតែជាប់ផងខ្លាំងក្នុងវិបត្តិនៅយេម៉ែនអគ្គមេបញ្ជាការកងទ័ពជើងគោក ជើងអាកាសនិងជាពិសេសអគ្គមេបញ្ជាការកងទ័ពជាតិដែលជាចំណិតរបស់រាជវង្សស្នងក៏ត្រូវបានដកចេញពីតំណែងហើយតែងតាំងអិសរជនថ្មីមកជំនួសវិញភ្លាមដោយគ្មានបង្អង់មួយនីតិទេក្រឹតរបស់ព្រះចៅសាល់ម៉ាន់ក៏បានប្រកាសផ្លាស់ប្តូរនិងតែងតាំងមន្ត្រីជាន់ខ្ពស់ជាស៊ីវិលវ័យក្មេងជាច្រើនរូប ឯកាន់តួនាទីជាអនុរដ្ឋមន្ត្រីនៅតាមក្រសួងផ្សេងៗជាអភិបាលខេត្តរងនិងជាទីប្រឹក្សានៅក្នុងរាជវង្សទៀតផងករណីដ៏កម្របំផុតមិនធ្លាប់មានស្ទើរតែសោះនៅក្នុងរាជាណាចក្រដ៏អភិរក្សមួយនេះគឺនៅថ្ងៃនេះព្រះចៅសាល់ម៉ាន់បានតែងតាំងស្ត្រីម្នាក់ឲ្យកាន់តំណែងជាអនុរដ្ឋមន្ត្រីក្រសួងការងារនិងអភិវឌ្ឍសង្គមជាតួនាទីដ៏ខ្ពង់ខ្ពស់បំផុតពុំធ្លាប់មានស្ត្រីអារ៉ាប៊ីសាអូឌីតណាម្នាក់កាន់ឡ
ដែលបានទទួលការរាប់រងទេដោយឲ្យកាន់តំណែងជាអភិបាលរង អភិបាលខេត្តអាស៊ីថ្មីត្រូវបានប្រគល់ទៅឲ្យព្រះអង្គម្ចាស់ទូរីកបិនតាឡាល់ប្អូនប្រុសមហាសិទ្ធិដែលត្រូវបានគេចាប់ខ្លួននៅឃុំទុកនៅក្នុងសន្តិការណ៍ដ៏ប្រណិតជាមួយនឹងបណ្ដាព្រះអង្គម្ចាស់ព្រមទាំងមន្ត្រីជាន់ខ្ពស់ប្រមាណជាង16រូបផ្សេងទៀតកាលពីខែវិច្ឆិកាក្រោមយុទ្ធនាការបោះសម្អាតអំពើពុករលួយដឹកនាំដោយរាជបុត្រស្នងរាជព្រះអង្គម្ចាស់មូហាម៉េតប៊ិនសាល់ម៉ាន់ ជាងលោកមកនិយាយអំពីរដ្ឋអញ្ញាគរេខាងត្បូងវិញម្ដងនៅថ្ងៃអង្គារនេះបានទាមទារឲ្យតុលាការក្រុងស៊ីអ៊ូលសម្រេចដាក់ទោសលើលោកស្រីប៉ាគុនហេអតីតប្រធានាធិបតីកូរ៉េខាងត្បូងជាប់ពន្ធនាគាររយៈពេល30ឆ្នាំត្រូវសភាបច្ចុប្បន្នទម្លាក់ពីដំណែងប្រធានាធិបតីនៅខែធ្នូឆ្នាំ2006លោកស្រីប៉ាគុនហេត្រូវបានចោទប្រកាន់ពីបទរំលោភអំណាចប្រព្រឹត្តអំពើពុករលួយជាមួយនឹងដៃគូផ្សំគំនិតរបស់ខ្លួនគឺឆយសុងស
ដែលអាមជាសាធារណៈនៅថ្ងៃគ្នានេះរដ្ឋអាជ្ញាកូរ៉េខាងត្បូងបានទាមទារអន្តរការណ៍ផ្ដំទាទោសដាក់ពន្ធនាគារលោកស្រីប៉ាក់គុនហេរយៈពេល 38,012,000 ស្មើនឹង 83.4 លានអឺរ៉ូសម្រាប់អាយកាកូរ៉េខាងត្បូងរុស័យប៉ាក់គុនហេនៅក្នុងនាមជាប្រធាននាយកដ្ឋានទីដប់ប្រាំបីរបស់កូរ៉េខាងត្បូង ត្រូវទទួលខុសត្រូវទាំងស្រុងទៅលើរឿងអាស្រូវពុករលួយដែលកំពុងតែធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសជាតិ
ត្រូវទម្លាក់ចេញពីតំណែងប្រធាននាយកដីដសារតែរឿងអាស្រូវពុករលួយដែលមានជាប់ពាក់ព័ន្ធរវាងមនុស្សស្និទ្ធនឹងលោកស្រីហើយនឹងម្ចាស់ក្រុមហ៊ុនធំធំរបស់កូរ៉េខាងត្បូងលោកស្រីប៉ាគុនហេត្រូវបានរដ្ឋអាជ្ញាកូរ៉េខាងត្បូងចាត់ប្រកាសថាបានទទួលឬក៏បានយល់ព្រមឲ្យមានការសុខប៉ាន់ប្រាក់រាប់ពាន់លានវ៉ុនពីក្រុមហ៊ុនសាំសុងឬក៏ក្រុមហ៊ុនឡូតជាថ្នូរទៅនឹងការគាំទ្រនយោបាយពីលោកស្រីប្រធាននាយកដីលោកស្រីប៉ាគុនហេត្រូវបានរដ្ឋអាជ្ញាចាត់ប្រកាសផងដែរថាបានចាប់បង្ខំឲ្យក្រុមហ៊ុនកូរ៉េខាងត្បូងចំនួន 18ធ្វើពិភាក្សាទៀនប្រាក់ជាង75,000លានវ៉ុនទៅឲ្យមូលនិធិឯកជនពីររបស់លោកស្រីឆយសុនស៊ីលដែលគេចាត់ទុកជាគ្រូមុនអាគមផ្ទាល់ខ្លួនរបស់លោកស្រីប៉ាគុនហេ ជនជាតិប្រកាន់បានរំលោភប្រាអំណាចដែលផ្ដោតដល់ប្រជាជនកូរ៉េខាងត្បូងដើម្បីបំរើផលប្រយោជន៍តែមនុស្សជំនិតរបស់ខ្លួនគឺឆយសុនស៊ីលលោកស្រីប៉ាគុនហេបានរំលោភតម្លៃរដ្ឋធម្មនុញ្ញកូរ៉េខាងត្បូងដែលការពារសេដ្ឋកិច្ចទីផ្សារហើយនិងសេរីភាពប្រជាធិបតេយ្យនេះបតាមការបញ្ជារបស់រដ្ឋអាជ្ញាកូរ៉េខាងត្បូងនៅក្នុងសេចក្តីប្រកាសនៅថ្ងៃអង្គារនេះសម្រាប់រដ្ឋអាជ្ញាកូរ៉េខាងត្បូងលោកស្រីប៉ាគុនហេ
ពីសំណាក់ប្រជាជនកូរ៉េខាងត្បូងលោកស្រីគឺជាអ្នកដែលបានជួយជំរុញលើកទឹកចិត្តឲ្យមានទំនាក់ទំនងពុករលួយរវាងក្រុមអ្នកធ្វើនយោបាយហើយនិងក្រុមអ្នកធ្វើជំនួញលោកស្រីប៉ាក់កុនហេដែលត្រូវបានតុលាការបើកការជំនុំជម្រះតាំងតែពីខែតុលាឆ្នាំមុនបានបដិសេធរាល់ការចោទប្រកាន់ហើយនិងបានចោទបោកទៅតុលាការវិញថាលំអៀងគ្មានយុត្តិធម៌ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianuk nang Kampong Cham 94.5 MHz. Lon nen ning kampong sdap kamvithi podamien robas Vichu Barang Antrachit RFI che banta ta tit ni lon nen ning ban sdap dam bong keu che niti phieu pracham thngai riep cham chun Evan Sakunthia. Nei thngai ni Sakunthia ban chup sampheh lok che samang. Lok luek lang tha ka chup oy kromhun aikachun pramol phal prei chheu គឺ ដើម្បី ពង្រឹង ប្រសិទ្ធភាព គ្រប់ នៃ សម្បត្តិន ក្រោយ មក គឺ ជា នីតិ ព្រឹត្តិការណ៍ អន្តរជាតិ ប្រចាំ ថ្ងៃ យើង មាន បាត អន្តរកម្ម ពី កៅ ឆាយា បន្ទាប់ មក ទៀត គឺ ជា នីតិ ជីវិត ជោគជ័យ និង នៅ ចុង បញ្ចប់ នៃ កម្មវិធី របស់ យើង គឺ ជា នីតិ ប្រវត្តិសាស្ត្រ ខ្មែរ របស់ វ៉ាន់ឌី កូន នីយ ប្រចាំ ថ្ងៃ កាលពីម្សិលមិញរដ្ឋាភិបាលកម្ពុជាបានឯកភាពយល់ព្រមទៅតាមសំណើរបស់ក្រសួងបរិស្ថាននៅក្នុងការបញ្ឈប់មិនអោយក្រុមហ៊ុនឯកជនប្រមូលផលអនុផលព្រៃឈើនៅក្នុងគម្រោងដីសម្បត្តិសង្គមកិច្ចដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានដូច្នេះភ្ញៀវប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះគឺលោកជាសំអាងអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលការពារនិងអភិរក្សធម្មជាតិនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានសម្រាប
បាទអរគុណអ្នកដំអនុញ្ញាតខ្ញុំបានជួបសុភាតាំងខ្សែទូរស័ព្ដនៅពេលនេះអាដាមនៅថ្ងៃ20ព្រមមួយកុម្ភៈម្សិលមិញនេះទីស្តីការក្នុងរដ្ឋមន្ត្រីបានចេញលិខិតមួយដោយឯកភាពទៅនឹងការស្នើសុំរបស់ក្រសួងបរិស្ថានតទៅទៅនឹងការបញ្ឈប់ការអនុញ្ញាតឲ្យក្រុមហ៊ុនឌួងស្រួយក្រុមឬក៏ក្រុមហ៊ុនឯកជនផ្សេងទៀតនឹងប្រមូលផលអនុផលប្រៃឈើនៅក្នុងតំបន់គម្រោងសម្បត្តិដីសុគមគិញអាដាមចង់ជំរាបសួរដល់តាតាក
ก็ดวงช่วยกันมวยขวัดเธอได้นะเช่นมาบ้านให้การได้อ่านอนุญาตนี่คือมันแม้นอันในกระทรวงป่าทานที่กระทรวงป่าทานมันมีสมรรถเกณฑ์ในการอนุญาตว่าผมมวยเชื่อได้บ้านถึงกรมพันธุ์ก็ตัวบ้านการอนุญาตพิคานาวิ่งบ้านแต่อนุญาตว่าผมมวยพอความความเป็นเชื่อนั่นคือเกี่ยวกับมรรถเกณฑ์บอกกระทรวงกิจกรรม ปัจจัยการกบหมอพอนอนุภาพปริชื่นนั่นคือในครองนำบันได้กรุงกรงในกระทรวงป่าทานบ้านน่าจะมาถึงโน่นท้องนั่นคือในครองกระทรวงในครองนำบันการเปลี่ยนไปคือสมรรถเกณฑ์ของกระทรวงป่าทานบ้านอันนั้นตามขยมจำรัฐบาลกัมพูชาดูจะใบใจพิริกันหรือก็ตุนตีนั่งแดนกรุบกรองได้ปิดเนื้อเรื่องกระทรวงป่าทานหนึ่งกระทรวงเกษตรกรรมปัจจัยเราเป็นนี่เนื้อแต่มีปัญหามันตอนได้ใช้คะแนนลอยเตยมูลให้ที่บ้านเจริญเนื้อแต่มีปัญหานี่บ้าน
អនុវត្តដាច់ហើយតែរឿងការងារប្រមូលផលការងារអីហ្នឹងអានឹងអនុការងារប្រវត្តិនេះគឺនៅក្រសួងកសិកម្មការងារការពារអភិរក្សនៅក្រសួងបរិស្ថានបាទតន្តែនេះបានក្រសួងបរិស្ថានហ្នឹងអត់មានជាងខណ្ឌអនុញ្ញាតឲ្យប្រមូលផលអីហ្នឹងគឺដាច់ទៅហើយបាទតែមកនឹងបច្ចៈទៅថាការជិះនៅក្នុងអនុញ្ញាតហ្នឹងគឺមិនមែននៅក្នុងសមត្ថកិច្ចរបស់ក្រសួងបរិស្ថានទេបាទប៉ុន្តែក្រសួងកសិកម្មនេះអនុញ្ញាតមកធ្វើនៅដែនដីរបស់ក្រសួងបរិស្ថានដូចជាគាត់ធ្វើអត់ទេចាអត់ច្បាស់មកពីយើងអត់ច្បាស់ដែរគាត់ថាគាត់អនុញ្ញាតហ្នឹងគឺទីមួយគាត់អនុញ្ញាតនៅលើដីសម្បត្តិសេដ្ឋកិច្ចបាទទីទីដីសម្បត្តិសង្គមកិច្ចប៉ុន្តែដីទាំងអស់ហ្នឹងគឺបានផ្ទេរទៅលើទៅឲ្យសមត្ថកិច្ចរបស់ក្រសួងកសិកម្មប៉ុន្តែទីតាំងដីហ្នឹងវានៅមួយចំនួនធំមាននៅក្នុងតំបន់ការពារបាទអារម្មណ៍នៅពេលដែលក្រុមហ៊ុនឯកជនណាមួយគាត់ជាអ្នកប្រមូលផលអនុផលព្រៃឈើនៅក្នុងតំបន់គម្រោងសម្បត្តិនដីសង្គមគិច្ចក្រមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានវាធ្វើប៉ះពាល់យ៉ាងណាខ្លះបាទវាមានអាចមានប៉ះពាល់ខ្លះដែរទៅលើការងារដែលចូលប្រមូលហ្នឹងវាអាចការប្រមូលហ្នឹងវាអាចប៉ះពាល់ទៅលើការនៅក្នុងតំបន់ការពារដែរណាហើយវាក្នុងការវាអាចមានការជួបជួខ្លះខ្លះដែរដូចជាបញ្ហាខ្លះទៅបាទបានថាការកំណត់ជំការវាអាចឈោះព្រំបន្ទល់មួយចំនួនដែរអញ្ចឹងហ្នឹងហើយអានឹងមិនចេះឲ្យឈប់ហ្នឹងគឺអតីតសម្បត្តិសង្គមគេហ្នឹងគឺឲ្យឈប់ឲ្យផាកសិនតែមកព្រោះក្នុងគោលបំណងតែមួយគត់គឺបង្រឹងប្រសិទ្ធភាពការងារគ្រប់គ្រងទន្ទឹមធម្មជាតិបាទនៅគ្រប់ទីកន្លែងទាំងអស់បាទហ្នឹងហើយដូច្នេះចាប់ពីពេលនេះទៅបើបញ្ឈប់ក្រុមហ៊ុនមិនអោយប្រមូលផលហ្នឹងតើអនុផលពេលឈើហ្នឹងត្រូវប្រមូលទៀតទេឬក៏បញ្ចប់លែងមានការប្រមូលផលអនុផលពេលឈើទៀតហើយបាទអានេះមិនថាលែងឈប់ឲ្យប្រមូលគឺអាចដល់រហូតដល់មានការសម្រេចជាថ្មីឡើងវិញដល់ហ្នឹងមិនមែនអាចបញ្ឈប់ស្ថានភាពរហូតទេគឺមករដ្ឋបាលរហូតដល់ការងារដែលយើងរៀបចំការងារគ្រប់គ្រងនឹងបានល្អប្រសើរហើយអានេះចាំយើងណាយើងសម្រាប់ឡើងវិញហើយនេះមិនមែនការដែលប្រមូលទៅជាពិសេសនេះគឺអាចដូចសម្បត្តិសង្គមគិច្ចអត់មែននៅក្នុងចំណោមដីសម្បត្តិសេដ្ឋកិច្ចសម្បត្តិសង្គមគិច្ចទាំងប៉ុន្មានម៉ានដែលនៅក្នុងដែនរបស់ក្រសួងបរិស្ថានហ្នឹងក្រុមក្រសួងបរិស្ថានមានការលំបាកយ៉ាងណាខ្លះចំពោះបញ្ហាតាក់ទងទៅនឹងដីសម្បត្តិសង្គមគិច្ចនេះបាទយើងមានប្របាក់ដែរប្របាក់លើការងារដែលប្រមូលផលទៅលើការងារប្រមូលផលនៅផលវិជានៅក្នុងដែនក្នុងតំបន់ដីសម្បត្តិសង្គមគិច្ចហ្នឹងមានការប្របាក់ជួសឆាយផ្លូវជួយហ្នឹងវាថាមានលំបាកដែរអញ្ចឹងហើយបានយើងមកទៅវាដើម្បីតាមប្រសិទ្ធភាពនៃការគ្រប់គ្រងហ្នឹងដើម្បីយើងឲ្យមានប្រសិទ្ធភាពបន្ថែមទៀតហ្នឹងយើងចាំបាច់ជួយចឹងនេះក្នុងតដីសម្បត្តិសង្គមគិច្ចជប់ដីផ្សេងទៀតអត់ទេរីយ៉ាងម៉េចបាទអាហ្នឹងឥឡូវហ្នឹងប្រហែលថ្ងៃតអស់គ្រប់កន្លែងទាំងអស់ហ្នឹងបាទបាទបាទអាដាមសុំងាកចេញពីបញ្ហានេះតិចកាលពីប្រហែលថ្ងៃមុននេះអាដាមសាយសម្បត្តិបានជួបជាមួយនឹងខាងអាដាមប៉ុលសរឿនហើយមានការសហការគ្នាក្នុងការបង្ក្រាបបទល្មើសព្រៃឈើអីផ្សេងផ្សេងផងតើការបង្ក្រាបនោះគេនឹងរៀបចំយ៉ាងណាហើយចាប់ដើមពីណាដែរបាទអានឹងគេធ្វើរហូតតែពីយើងមានគណៈកម្មការជាតិមានអីយន្តការអ្នកជាតិយន្តការអ្នកខែអ្នកអីតាមសមត្ថកិច្ចនឹងមានផងដែរតែនៅយើងតែគឺជួបនេះដើម្បីធ្វើតម្រឹងអាយុនការដែលមានស្រាប់ហ្នឹងតម្រឹងបឋមទៀតបាទប្រឹងយ៉ាងណាខ្លះទៅបាទតម្រឹងការងារគ្រប់គ្រងហ្នឹងអាមើលទៅកន្លែងណាដែលខ្វះចន្លោះអីហ្នឹងយើងត្រូវបពេញបន្ថែមដើម្បីឲ្យប្រសិទ្ធភាពហ្នឹងវាអត់មានរំមមដែរអាហ្នឹងតែយើងត្រូវធ្វើណាបាទបាទយើងឲ្យមកយើងប្រជុំហ្នឹងយើងសិក្សាទៅលើចំណុចខ្លាំងចំណុចខ្សោយកន្លែងដែលយើងអ្វីដែលយើងកំពុងអនុវត្តទេអញ្ចឹងនៅកន្លែងណាដែលមានកន្លែងណាដែលមានសម្រាប់ខ្វះខាតអានេះអីហ្នឹងយើងត្រូវធ្វើបពេញបន្ថែមបាទបាទបាទមែនមែនតំចាប់បានចាប់បានពីណាមែនទេគឺថាបន្តការងារនេះបន្តរហូតប៉ុន្តែយើងដើម្បីជួយឲ្យវាបើជាប់ជាប្រចាំដើម្បីឲ្យការងារនេះឲ្យមានប្រសិទ្ធភាពការទៅខ្ពស់យើងត្រូវតែជួបជុំវាអ្នកដឹកនាំហ្នឹងដើម្បីរីរោមជួយបែកទៅលើអ្វីដែលយើងមានចំណុចខ្វះចន្លោះខ្វះខាតអីទាំងណៃហ្នឹងយើងត្រូវបន្ថែមមកចំណុចអស់ហ្នឹងបាទហ្នឹងបានយើងតែជួបប្រជុំហ្នឹងយើងមានអ្នកដឹកនាំតាមសមត្ថកិច្ចហ្នឹងវិញយើងអត់ទេមែនមែនមែនអាការៈជួបនេះមិនមែនដោយសារយើងដាក់បាញ់ចន្លោះនេះគឺកម្រោងជួបតាំងមុនពេលហ្នឹងនឹងទៀតតែថាវិធមថាតាមនេះក៏ឡោះពេលដែលគាត់ថាតោះយើងបានជួបហ៎បាទអាដាមរដ្ឋត្រីសហការហ្នឹងលោកបានគិតចង់កម្មវិធីហ្នឹង
មុនបៀតសង្កែរតាលោកប្រយុទ្ធរវល់វល់ទៅគឺគេថាអាពេលវិជ្ជាទីទីខ្មៅតែការជួបនោះគឺបន្តទៀតដើម្បីយើងមានតែថាអីយើងមើលខ្វះទៅអីយើងជួបធ្វើការងារតទៀតជាជំនួបមួយឆ្នាំម្ដងកន្លះឆ្នាំម្ដងឬក៏គាត់មានបញ្ហាទៅជួបគ្នាតែម្ដងអត់ទៀងអត់ទាន់តាមតម្រូវការជាក់ស្ដែងបាទអធិរមខ្ញុំមានសំណួរចុងក្រោយមួយទៀតនៅឆ្នាំ2018នេះហើយបន្តពីមានការបាញ់សម្លាប់អ្នកការពារបរិស្ថានមានទាំងកងរាជវត្ថុដូចនេះក្រសួងបរិស្ថាននឹងមានការពង្រឹងឬក៏បន្ថែមវិធានការយ៉ាងណាទេសម្រាប់ឆ្នាំ2018នេះបាទទីមួយគឺយើងបារម្ភសមត្ថភាពទៅអ្នកការពារការពារសិទ្ធិធម្មជាតិនៅតាមចំណុចគោលដៅទាំងអស់ហ្នឹងបារម្ភសមត្ថភាពគាត់ពីអាយុបច្ចាក់នៃការងារស្មារតីហើយទីទីយើងបង្កើតអាយន្តការនេះទៅតាមមូលដ្ឋានហ្នឹងគឺមិនឲ្យការគ្រប់ការនៃមូលដ្ឋានទៅសម្រាប់ការទៅបានទាំងមកល្អទីបីយើងនឹងត្រូវគ្រប់ទៅលើសមត្ថភាពកសិកម្មតាមផ្នែកមួយមួយហើយយើងបដិបត្តិឡើងវិញទៅលើវិធានការដែលយើងមានទៀតបាទនឹងមានការដាក់បន្ថែមកងកម្លាំងប្រដាប់អាវុធបន្ថែមទៀតទេបាទអានេះតាមតាមទីកន្លែងមួយចាក់ស្ដែងមួយមួយកន្លែងណាទៅបើចាំបាច់ទៅបន្ថែមយើងបន្ថែមបាទបាទបាទអញ្ចឹងសូមអរគុណអ្នកដំសម្រាប់បទសភាពេលនេះបាទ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 កម្មវិធីនេះសាកកបឋមដោយកែមប្រូបយូទិចជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូបយូទិចជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីពេលព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសក្តានុពលដៃគូពាណិជ្ជកម្មរបស់លោកអ្នក Senvenue លីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមលេខទូរស័ព្ទ011 816 222និង010 816 222សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUSISI Pam ផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Pam ជាប់ធន់ជានិរន្តរ៍និង Baby Outlet ដែលមានទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះមាននៅ Baby Outlet ទាំង3សាខាសម្រាប់បំពាក់ម៉ូដថ្មីសម្រាប់ចូលឆ្នាំចិនទៅមកដល់ដែលផ្ដល់ជូនជាពិសេសព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីរុស្ស៊ីនិងសេរីតាមបទបញ្ជារបស់លោក Vladimir Putin នៅតំបន់ Guta ខាងកើតពីរដ្ឋធានីសេរីនៅថ្ងៃនេះគឺចាប់ផ្ដើមដំណើរការច្រកមនុស្សធម៌រយៈពេល5ម៉ោងនៅក្នុងមួយថ្ងៃជំនាញព័ត៌មាននេះយើងមានបទអន្តរកម្មពីកៅឆាយាជួបសួរឆាយាជំរាបសួរសុផុនឆាយាតើខ្លឹមសារនៃច្រកមនុស្សធម៌បង្កើតឡើងនៅតំបន់ Guta ខាងកើតប្រទេសសេរីទៅតាមបទបញ្ជាលោកប្រធានាធិបតី Putin មែនមាតុភូនជាបឋមគួរកត់សម្គាល់ថាច្រកមនុស្សធម៌នេះត្រូវលោកប្រធានាធិបតីរុស្ស៊ីពូទីនបញ្ជាឲ្យបង្កើតឡើងគឺក្រោយពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តជាឯកច្ឆន្ទសេចក្តីសម្រេចស្តីអំពីបទឈប់បាញ់រយៈពេល30ថ្ងៃនៅតំបន់គូតាខាងកើតតំបន់ដែលជាមួយសប្តាហ៍មកហើយផ្ទុះអាវុធគ្មានឈប់រវាងក្រុមពួកអ៊ូទៀមដែលបន្តកាន់កាប់តំបន់នេះនិងកងទ័ពរដ្ឋាភិបាលសេរីដែលចង់ច្រានពួកអ៊ូទៀមឲ្យខ្ទាតចេញពីតំបន់នេះដែលជាដែនអំណាចចុងក្រោយរបស់ពួកអ៊ូទៀមសូផុនលោករដ្ឋមន្ត្រីការទូតរុស្ស៊ីសេនគីឆយគូដែលប្រកាសអំពីជ្រកមនុស្សធម៌បែបនេះលោកបានថារៀងរាល់ថ្ងៃពេលដែលជ្រកមនុស្សធម៌នេះដំណើរការពីម៉ោង9ព្រឹកដល់ម៉ោង2រសៀលមកក្នុងស្រុកកងទ័ពរដ្ឋាភិបាលសេរីផ្អាកការវាយប្រហារទៅលើពួកអ៊ូទៀមដែលតាមមតិមូស្គូគឺជាពួកភេរវជនតែម្ដងសុផុនខ្លឹមសារច្រកមនុស្សធម៌នេះគឺដើម្បីដឹកជំនួយមនុស្សធម៌ទៅគ្រប់គង់ដល់បណ្ដាជនស៊ីវិលនៅជាប់គុំក្នុងតំបន់នេះនិងដឹកចេញមកនៅអ្នកស្រុកណាដែលត្រូវការជាចាំបាច់នៅទីលានសង្គ្រោះប៉ុន្តែគោលដៅសំខាន់បំផុតគឺអនុញ្ញាតឲ្យបណ្ដាជនដែលតាមមតិមូស្គូត្រូវពួកអ៊ូទៀមក្តោបក្រាបទុកក្នុងឋានៈជាខែលមនុស្សសម្រាប់ការពីពួកគេអាចចាក់ចេញពីទីនោះទៅកាន់តំបន់នៅក្រោមអំណាចក្រុងដាម៉ាស់សុផុនស្ថានភាពនៅតំបន់គូតាខាងកើតជាក្តីកង្វល់ក្រៃរបស់មូស្គូលុះតតែលោកប្រធានាធិបតីពូទីនរួមប្រជុំម្សិលមិញក
กรมประชาสันติสุขจิตได้ของวอร์ดบอกกรมประชานี้คือบรรดาหมกปีอำเภอบางกอเฮดที่บรรทบบรรทบปีข้างผู้อุติมซีรีตามมัตติมัชมณฑลสันติภิบบังการเลิงดาวดุสีในซีรีผู้อุติมซีรีกระดับทรงกระดับใบครุ่นเจตโหนคือเนสโรปโรปโดยเนสในตำบลบูตาคังเกิดนุ่งมีนแจงสตรีนั่งตุมาโตโตจะทง ตามองค์การซีเปิลขังตามด่านอมปีกากรุปเซนมนุโอเอสดีเอสได้มินติสนาการในกรงหลงนะขนมวยสัปดาห์ก่อนหลงเตอร์กรงการวีประหาปีคางกองตบระบบลูกบาซาร์อาลาซาบมินเนสโรบัมบันลุแฟลกรุนสลับออกชิ้นปรามรอยเนตเฮอร์ฮิชาเอตาปิกิอุติมซีรีนุประตกรรมอย่างนั้นได้ตัวหนึ่งกลุ่มหนึ่งโดยประดามระบบมุสกูในเปลี่ยนนี้บาสโซฟอนรูสีแต่กรมโตรตามเพลย์ในยูไบน์นั่งเพลย์ยูเทีย ดาวโรบอบลุมาซาร์อาลาซาบสวบานบังเกิดจีโรแบบนี้เท่าไหร่ดังใบจุ่มเลียบรรดาจุนซิเวลเช่นปีกรงนาได้กันกับโดยผู้อุติมแบบอย่างจุ่มเลียผู้เก๋เช่นปีดัมบอนข้างเกิดในกรงอาเล็บการปิดน้ำปีปอนด์ดอปนมวยโดยยุลดังอัมพิสเนตในระบบมอสกูกรมประชังซีรีบานสมได้สโลกเหนือในมันได้จุ่มตัวตัวหนึ่งกลุ่มนักรุ่ยตามทำไมนี้ระบบรัสเซีย เนี่ยน้องเปียกรมประชังมวยคือกรมไฟหลักอารักมันไลน์ทาบนโจบนโจเนี่ยสรุปสิบเบิลเอาจะเจนแจมังคอมหรือเอาสลับกรมการวีประหาปีคางกองตัวประธานพิบาลกรงนามัสคือที่อุกฤษกรรมประพฤติดาวดุสีได้เติร์ดเติร์ดตัวกาบบริหารอากาศจำนายเนี่ยสรุปมันเนี่ยในดมอนบูตาคังเกิดลูกอาบูอัดนั้นจงอลคืนทาขมิ้นในตี แต่งระบบฉุบบันแต่งเชื้อมนุษย์ทั่วไซนาได้เชื่อสำนักจวบตุ้มนี้และขนมปราจีปีพรุ่งจะปีอมเนตต่อเติร์รุสีจวบชั่วโมงเกี่ยวกับมวยในสังกริมมลหายบานที่ยื่นมันอาจเชื่อตกชัดเลือรุสีเลยเซาผ่อนมุนเปย์ประกาศบอลมอสกูอมปีเชื้อมนุษย์ทั่วนุกโลกอาเกลิกาติกาองค์การสหประชาชาติอองโตนิโอกูเตเรส บานอมเปียวนิวเอาสิ่งใดสมรัยในองค์ปีบอชุบันอนุมัติโดยกรมประชาสันติสุของค์การสหประชาชาติตราตัวตัวการอนุวัตตามที่บรรทบบรรทบแต่งรุ่นลึกทางดับมันกูตาขังเกิดคลายเจตานรุ่นเลือพันใดเตหอยหมอกปีมูลเหตุนี้บานจีลูกโปรตีนในตะไลบารังเอมานูเอลมาครงบานสมได้มาสลเมนในกระไดกองบอลรู้ระเบิดในปีมุกกาตุนดาโปรไบเลือดมันกูตาขังเกิดมลหอยบานจีปอดดัชช์ บรรจุนประมุกการตูดระบบกดออกมากันกรงมกสูตรไทยนี้ดอกเมียนมองอายบองเลยอากุนชยาสำหรับบัตรอันตรากุ้มในที่นี้บนท้ายปีการสับวัตถุลูกเนี้ยอาโจถืออ่านหรือสับกับสายลังวิ้งกรรมวิธีแต่งส่งระบบวัตถุบรัง www.khmer.ofi.fo หรือจีพีซาบารัง www.khmer.rfi.fr ชีวิตชุกใจ ในขณะนี้ชีวิตโจ๊กเชียร์บอกยังเนื้อที่ไงนี้วิจุยยังสมนอมลงในนี้อังสกอลอัมพีดำนาชีวิตนังการจับดามอาชีวกรรมระบาดลุกติดหงยือในจุดมันตีเป็ดตอนอาสาหุ่มจังรุ่มจังคือจีมันตีเป็ดทำไมไอ้ตัวจนลุ่มดับธนาอันตรายชิดมวยในขณะปฏิกรรมปุจีนึงทงจิงเกนในดมอนอาซีอักนีฉลองกัดมาปีศาจชีวิตจีจันโลกติดหงยือจีเจียถาขมิ้นเพียบโจ๊กเชียร์นาการหลังดาวใจดานุตีสมัยจีสับโดยต่อเต จำนวนส่วนโลกตอนบันดาลตัดหงส์ยืมสมอกรโลกในบ้านประดับสัมผัสมาการวิจุบารังอันตรายชิดในขนมเนตีชีวิตจุกใจระบายยังในที่นี้โดยในโลกเนี่ยมีจำนวนบันดังให้ทารุมจังคือจีมันตีเป็ดทำไมลุ่มดับธนาอันตรายชิดมวยในขนมปฏิกรรมปุจีฮารุมจังบันจับประดามคลินิกทำไมต้นมวยระบาดล้วนในชั้นนำไปปอนปรำบุญรายการสับประมวยบันต่อมอกบันปลายคลุนปีคลินิกเตจีมันตีเป็ดดันมีนอาเกียกับปูรหดดับจวนในขนมชั้นนำปีปอนดับมวยรุมจังคือจีมันตีเป็ด
ត្តដំបូងគេដែលទទួលបាននៅវិញ្ញាបនបត្រ ISO 9001តាំងតែពីឆ្នាំ2008នៅក្លាយជាមន្ទីរពេទ្យធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែមានមនុស្សតិចណាស់ដែលបានស្គាល់ថាតើអ្នកណានៅពីក្រោយមន្ទីរពេទ្យថ្មីដ៏ល្បីល្បាញមួយនេះនោះគឺលោកតិតហុងជឿលោកតិតហុងជឿជាកូនកសិករម្នាក់កើតនៅក្នុងឆ្នាំ1976នៅក្នុងស្រុកស្ទងខេត្តកំពង់ធំនិយាយទៅលោកកើតក្នុងសម័យដែលចាប់ផ្ដើមរបបខ្មែរក្រហមភ្លាមពេលខ្ញុំកើតមកខ្ញុំអត់ដែលបានដឹងស្រួលយ៉ាងម៉េចផងពេលខ្ញុំកើតមកហ្នឹងគឺខ្ញុំចាំថាម្ដាយខ្ញុំនិយាយថាគាត់ទៅរត់ចេញពីផ្ទះទៅនៅក្នុងព្រៃហើយគាត់បោតេះគោទៅខ្ញុំក្លាប់ធ្លាក់ទៅក្រោមមកតេះហើយគាត់ហត់ពេកអត់ទៅលើខ្ញុំឯងទុក3 4ម៉ោងក្រោយបាទអីវ៉ាន់ដែលដឹកតិចតួចហ្នឹងហើយហ្នឹងគ្របពីលើខ្ញុំជ្រុះមកថាជីខ្ញុំដេកលក់ហើយខ្ញុំភ្ញាក់ដឹងខ្លួនឡើងបានគាត់នឹកឃើញទៅរើខ្ញុំយោយមកពីក្រោមមកតែគោដែលក្លាប់ហ្នឹងហើយឃើញខ្ញុំឈាមច្មោះហើយទៅបន្ទាប់មកទៀតខ្ញុំមកដែលមានទឹកដោះបាយវិញម្ដាយដោយសារថ្ងៃតែគាត់ចេញហ្នឹងធ្វើដំណើរហ្នឹងគឺយប់ជ្រៅផ្លូវលំបាកហ្នឹងទៅគាត់បាច់បាយតែអីទៅគាត់ទៅជាមានជំងឺទាស់អត់មានទឹកដោះអញ្ចឹងក៏គាត់ដើររោបាទឹកដោះអ្នកភូមិឲ្យខ្ញុំហូបអត់ដែលស្មានអីហូបច្រើនទេចាំស្ដាប់ជួងនៅកន្លែងភពភាគេគេវាយជួងទឹងទៅទៅយកចានរត់ទៅយកបាយមកញ៉ាំបាទមិនមែនបាយនេះគឺអាចជាបាយក្តាំងឬបបកអញ្ចឹងទៅហើយកទុយត្រីឆ្អើរអីសល់ពីថ្នាក់ដឹកនាំគេគេតម្លាក់ឲ្យយើងក្មេងៗថាមានថ្មីតាពីពេលចាប់របបខ្មែរក្រហមនៅក្នុងឆ្នាំ1980លោកបានវិលត្រឡប់មកស្រុកស្ទឹងវិញលោកបានបញ្ចប់ការសិក្សាថ្នាក់មធ្យមសិក្សាកម្រិត1និងកម្រិត2នៅទីនោះបន្ទាប់មកក៏បញ្ចប់ថ្នាក់ដាក់ដប់នៅឆ្នាំ1990នៅឆ្នាំ1990ដដែលលោកបានមកបន្តការសិក្សាថ្នាក់មហាវិទ្យាល័យនៅក្នុងទីក្រុងភ្នំពេញតែប៉ុន្តែជំនាញពេទ្យថ្មីដោយរស័ព្ទថ្ងៃនេះមិនមែនជាក្តីសម័យរបស់លោកនោះទេអ្វីដែលលោកស្រមៃចង់ធ្វើជាងគេនោះគឺវិស្វករប៉ុន្តែការកៅអីដែលប្រឡងចូលវិស្វករមែនតិចលោកក៏មិនអាចប្រឡងជាប់ចូលរៀនផ្នែកនេះបានរហូតដល់លោកព្យាយាមប្រឡងចូលសាលាដទៃទៀតក៏ប្រឡងជាប់រៀនផ្នែកពេទ្យថ្មីតែម្ដងប៉ុន្តែតែវិស័យពេទ្យថ្មីនេះមិនមែនជាក្តីសម័យចង់បានរបស់លោកក៏ដោយប៉ុន្តែនៅឆ្នាំទី3លោកតិតហុងជឺយល់ថាវិស័យពេទ្យថ្មីនេះគឺគួរឲ្យចាប់អារម្មណ៍ចំណងឆ្នាំទី3យល់ឃើញថាពេទ្យថ្មីដូចជាវិស្វករដែរដូចជាអាគីតិចម្នាក់ដែរប៉ុនយើងធ្វើការងារតូចតូចហើយធ្វើនៅក្នុងមាត់ធ្វើឲ្យគេសប្បាយចិត្តឲ្យគេញញឹមញែមបាទអញ្ចឹងខ្ញុំក៏បានតាំងចិត្តថានឹងធ្វើឲ្យខ្លាចជីវិតថ្មីល្អម្នាក់យើងរកឃើញថាការងារហ្នឹងវាមានបូកទាំងសិល្បៈទាំងបច្ចេកទេសវិស្វកម្មអញ្ចឹងខ្ញុំមានអារម្មណ៍ថាដូចជាវាគ្រប់ហើយដែលបានដល់ទៅច្រើនជាងទ្វារវិស្វករទៀតព្រោះខ្ញុំខ្លាចជាវិស្វករមនុស្សហើយសំភោះទៀតអញ្ចឹងខ្ញុំបានរៀនរយៈពេល5ឆ្នាំហើយខ្ញុំបញ្ចប់នៅឆ្នាំ1995ពេលហ្នឹងខ្ញុំផ្លាយជាគ្រូពេទ្យដែលក្មេងជាងគេខ្ញុំបានគិតថានឹងធ្វើឲ្យមានពេទ្យថ្មីមួយល្អហើយខ្ញុំមានបងថ្លៃម្នាក់គាត់ជាគ្រូពេទ្យថ្មីដែរគាត់បានមានគ្លីនិកតូចមួយហើយខ្ញុំបាននៅជាមួយគាត់ហើយខ្ញុំគិតថាខ្ញុំប្របួលគាត់អភិវឌ្ឍអញ្ចឹងយើងក៏អភិវឌ្ឍឲ្យទំនើបគឺនៅឆ្នាំ1996នោះឯងដែលគ្លីនិកតូចមួយឈ្មោះថារំចង់បានក៏កើតឡើងពេលហ្នឹងគឺយើងចាប់បានដាក់ឈ្មោះគ្លីនិករំចង់ហើយប៉ុន្តែតូចមានទីកតុកផ្ទះល្វែងតូចមួយបាទហើយมันមានកន្លែងទទួលភ្ញៀវត្រឹមត្រូវទេយើងយកចាំថ្នល់ដែរពីពតរបងហ្នឹងធ្វើជាកន្លែងទទួលភ្ញៀវបាទដែលយល់ថានៅមានចំណុចខ្វះខាតនៅមានបាត់ពិសោធន៍នៅឡើយអំឡុងឆ្នាំ1997ដល់ឆ្នាំ1998លោកតិតហុងជឺក៏បានសំអាហារូបករណ៍ទៅសិក្សានៅប្រទេសវៀតណាមរយៈពេល1ឆ្នាំបន្ទាប់មកទៅកាន់ប្រទេសសិង្ហបុរីនិងទៅកាន់មហាវិទ្យាល័យនៅប្រទេសម៉ាឡេស៊ីប៉ុន្តែដើម្បីបានអភិវឌ្ឍកើតគឺខ្ញុំយល់ថាខ្ញុំខ្វះចំណេះហើយពេលហ្នឹងខ្ញុំចាប់អារម្មណ៍នៅសាលនាយកសកលវិទ្យាល័យម៉ាឡេស៊ីហ្នឹងគាត់ផ្តល់ឱកាសឲ្យខ្ញុំនឹងធ្វើជា fellowship ក្នុងសកលវិទ្យាល័យគាត់តែខ្ញុំអាចទៅធ្វើ observation ជាមួយនឹងគ្រូពេទ្យ professor ផ្សេងៗគ្រូ department អញ្ចឹងខ្ញុំយល់ថាឱកាសល្អហើយខ្ញុំអាចមានពេលរៀនបានច្រើនអញ្ចឹងខ្ញុំបានទៅចេញទៅរៀនប៉ុន្តែមិនមែនរៀនជាប់ប្រចាំថ្ងៃទេគឺបាទខ្ញុំទៅមកទៅមកអញ្ចឹងដល់ឆ្នាំ98 99យើងមានចំណឿចិត្តហើយថាខ្ញុំពេទ្យថ្មីថ្ងៃអាចធ្វើជាពេទ្យថ្មីល្អបានបាទមិន on ពេកទេมันនៅក្រោយគេទេអញ្ចឹងកាន់តែមានចិត្តក្លាហានហើយនឹងស្រីក្លៀនក្នុងការរៀនសូត្រ
รหดได้ชั่งปีป้อนลูกกับอันต่อสฟายน์ดำใบเรียนสดบันเทมติดรหดมีนเอากาบันแต่ศึกษาสฟายน์จูเลปีวิสัยเปิดมิ้งในมหาวิทยาลัยประเทศอัลลามังหนึ่งอิตาลีเชดามเป็นนักยมการดำเนินจำเนื้อคือจะรู้ไหนกันได้จะเอามาให้ยมบาลบอกมวยโยติดจอมรูปปริติตังมายิงจูลเวลามวยมาดำไปปริงมาคลินิกทงยิงบุญให้สะอาดบาดยิงบุญจมปูดังตนนังทวิกาโครงการบงริกเนี่ยมันตีแปดทำไมยมจังหรือไปยิงจูติดตังมวยจำนวนน้องประหารที่บ่ยังก็จะลุยจำนวนน้องก็ทลายได้มันบาบาอันเช่นยมจังดังท่าตาอันนั้นได้ซาตายิงมีนดำต้นตึกยังไอเปิดบ้านหรือก็ได้สาธารณะใดๆจ้ะยมกึศธากลุ่มนัดสำคัญเทียงดามตนปวไปได้ยมจับดามเตโรจูดเตะเก๋ดังนั้นกดโยมาแค่โดยเฉพาะมาปอนละจ้ะไอ้กดเตี๋ยลุยเกาะกดไอ้ฉันที่ยมประมูลลุยเตะบ้านมาถลายเกาะกดประมูลไข่หมดนั้นจ้ะไอ้ยมมีลุยจูดจูดเลยสนใจยมโดยสามีกับหลังชัดยมเตะจูบแผลกิโลกะโรลุ่มสิมอนให้ทั้งไอ้โยเตะสันนะไอ้โยเตะทัวร์สันนะจำมีด้วยจำบองลอยคลักละยังก็ยังตึกโยหวานเกมมาปราปราคลักยังเตะยังทัวร์กาประจำไงบ้านจำโนคลักเตะสองเกเตะว่ายังกำหนดสำคัญไอ้นั่งสิกได้ชี้แจงรูปไหนสำคัญจริงเอาไว้ได้จำรุ่งตัดจัดโลกโลโหดได้เห็นจูนในตีตังมาคายมาปอนดุลาให้ยังมีกำลังจะทำในประเดี๋ยวยังทเวแปดมันยังจังหนึ่งตื้อทเวเอาไว้เวกันแต่มีพิบริจมรันเติมบกมาโดยสารยมยลเคยนะยังมีสมัติเพียบหายว่ายังยังเหลี่ยมเวก็อดบันแต่ยาวยังไปยังประดิษฐ์เวกันแต่ลุกหลอดไทม์เตียนไอติปีก็ยังเคยนะตำรวจกาบอกจีจุนกรรมจียังบุกหนึ่งจุนบ่อเตในรถนึ่งประเทศกรรมจีมันเป็นจ๋อคือที่จังหวัดเป็ดมิ่งอ๋อมันที่จังหวัดกุนเพียบสองดามวยอ๋อให้ขนมหลงชะน้ำนั่นคือเพียจานเนี่ยในเวียนที่เพียบทูทีในจุดบอดที่ขี้จุนห่อเตยบางเกาะเตยสิงคโปร์หรือก็ในคลาสรถดอกเตยปรังดับใบเช็คอัพทุ่มิงเลี้ยงทุ่มิงหรือก็เตยขี้บาลไอ้มาจำนวนคนไทยยังไม่เคยทำมันกูน่ะเอาปุกัดเชนซ้อมากูจะยังจับกัดตุ๊กตีมวยยังบานจำนวนสำหรับลุงหยมก็โดยจะจำนวนสำหรับแต่ขมายได้ก็ลุยจึงอัดหูเฉงป่วยเป็นหยมบานลุยมากก็ยังคงระจายในสุขขมายไปฉะนั้นแต่หยมเรียนกำลังจัดมวยไทยยังใจทั่วละอ้อถ้าไม่ติงแบกดวงก็ได้บานในนำปีปอนปมมวยปีปอนเปิลยมเรียนจำนวนท่าโอเคยมหนึ่งอายหนึ่งเราตุนลำไปเฟิร์มตีเป็ดมวยละอ้อแม่อายหนึ่งปฏิบัติการเชียมตีเป็ดมวยเรียนเคชมัวละอ้อในขนมตุ่มบอลยังก็ยมใจดอนจึงไอ้ลูกบ้านได้คลีคลาเยอะตุนมาติงได้คลีหนังกรงไอ้นางมีตุนคลาเตียนลูกบ้านปีกาการปียังสมลุยคลายังเจตตัวติงได้ตกแล้วยังลูกเมาอย่างบ้านลุยคลาเตียนมาเธอสมนองไอ้ยังเชยจึงเอกเยอะคลาเต้ยยังไอ้สองบ้านที่เป็ดมวยบ้านไอ้ยังนั้นบ้านจีพลายกาเตรียมที่เป็ดไอ้จะเตะทางจึงมีหมดทุ่งนั้นจึงหมดที่เป็ดตุนซาลุมจอนั้นที่มวยของประวัติศาสตร์กัมพูชีไอ้จงทำที่ปอนด์หลบมวยบ้านประตูบ้านในลัตพาร์กูจิตีมุตนาพิบโดยทั้งไงนี่คุณก็จังเอาลูกหงจือช่วยใจรมแหลกบันเทิงท้าแต่ฉลองกัดไปเวียดอยู่มีเรื่องไอ้ได้ลูกจองจำมันพลิดระหดอลยังประตูบ้านในลัตพาร์ทั้งไงนี่บ้านเอาไว้แต่ยังจองจำเจียงเกมพอดคือมุตเพียบกุนทอให้หนังสิกได้สลันบอกปุกนายยมเอาขยมบองโอนขยมเอาขยมนั่งมีมัดแผลเซียงเตียนมาขยมยังสิกได้สลันนั่งกุนทอบอกมนุษย์คือเชื่อเอาไว้แต่ยังมันไอ้มันพลิกมาดังจองจำบ้างแต่เอาไว้ได้ชีวิตปีศาจชีวิตได้ลูกจองใจอารมณ์เลยแต่กันมันได้สลับประบายยังจ้าบ้านยมกวนไอ้โดยปีปีศาจนุ่งชีวิตประตูพอขยมในขยมมันมีกัตตาหางกลายช่วยโดยที่ทำเมียนหมดดอกปงได้ด้วยก็เมียนสำนางบางเตยชนาวไปเมียนลุยตึบไปจังคือยมปรังดอยสมัติเพื่อคุณไอ้สับซาบมาจังกายใจยิ่งเด่นปีปัดไปสาวประตูปอกยมคือมีเมียนไอ้ได้กายหลานน้อยใจดอนไอ้สู้นั่นเป๋มาเทียมจุกใจด้วยก็ท่าพลายปากกาในกายบ้านตอนใดยังปรังไตรมาหนำไปบานพอลลุดลัวให้เปอร์เซนต์เจเกสัญญาเอายังยีไปสู่ไปแพ้เจียมันอาจปฏิเสธหรือก็คือไอ้เมียนจิตนาเบาปลายยังจ้าพอไอ้ลำใบบานจุกใจคือปรัง
nhóm chưa tha nè cục cái này tầng ốc trăng tầng ốc sơ mấy tầng giặc má làm mấy bạn gọt chuột chạy phò lì bảo bá có gọt trăng bị chôn một sọc da cha trăng trái nó có mà nuốt chỉ cả ta nó mà chuột chạy cha sống ở con lục tật hồng dữ sống chuẩn bị chôn mà đẹp đạp tha lục tật hồng dữ cứ trên này dụ mình ti pet toàn là sa rung trắng vật sự barang AFE sai chỉ bị giặc máy tìm mong phạm phi đòn mong phạm bầy giúp khi xa barang tìm mong phạm bầy giúp đòn mong phạm phi thư sạ vật sự barang AFE lục nhạc nâng squat bị phục lục can tạch bạc នៅនៅស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល6ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់អរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកសូមអរគុណវិសាលដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមជម្រាបលា